្រសាំងខុងប្រើឲ្យប្រៀបផង Refor Prime ឆ្នាំ2021ជិះមិនខាតលុយនោះទេ Refor Prime ឆ្នាំ2021អាចនិយាយបានថាជារថយន្តដែលសន្សំសំចៃមែនទែនរថយន្តនេះត្រូវបានក្រុមហ៊ុនដាក់បង្ហាញនៅក្នុងឆ្នាំ2020 Chicago Auto Show កាលពីពេលប្រហែលថ្ងៃមុននេះហើយមូលហេតុដែលធ្វើឲ្យរថយន្តនេះមានភាពសន្សំសំចៃដោយសារតែដំណើរការដោយប្រើម៉ាស៊ីន plug-in hybrid ដែលចំណុះ 2.5 លីត្រមានទំហំ4ស៊ីឡាំងរួមជាមួយនឹងអគុយអគ្គិសនីដែលអាចបង្កើតកម្លាំងរហូតដល់302សេសអានោះដែលកម្លាំងនេះខ្លាំងជាង model Refor hybrid ធម្មតារហូតដល់ទៅ83សេសដែលធ្វើឲ្យវាខ្លាំងទៅជារថយន្ត Refor ដែលមានកម្លាំងខ្លាំងនិងមានភាពសន្សំសំចៃជាងគេ Refor Prime 2020នេះក៏អាចបង្កើតបានកម្លាំងពី0ទៅដល់100គីឡូម៉ែត្រនៅក្នុង1ម៉ោងក្នុងរយៈពេលត្រឹមតែ 5.8 វិនាទីហើយក៏អាចបើកបរដោយធម្មពលអគ្គិសនីរហូតដល់63គីឡូម៉ែត្រនៅពេលដែលសាក់មួយពេញដែលនេះពិតជាសន្សំសំចៃមែនទែនរហូតទៅដល់រថយន្តនេះនឹងចេញមកចំនួន2សេរីគឺ SE និង H ហើយចំពោះតម្លៃវិញនៅពេលអនាគតហើយគឺអត់ទាន់មានការបង្ហាញពីក្រុមហ៊ុនឡើយទេចំពោះតម្លៃ